សួស្តីទាំងអស់គ្នានៅក្នុងវីដេអូនេះយើងរៀនរៀបចំ channel YouTube របស់យើងឲ្យបានត្រឹមត្រូវនៅក្នុងវីដេអូមុនយើងបានរៀនរបៀបបង្កើត channel YouTube ថ្មីមួយអញ្ចឹងនៅក្នុងមេរៀននេះគឺយើងយក channel របស់យើងយកមករៀបចំឲ្យបានត្រឹមត្រូវឲ្យត្រូវជាមួយនឹងស្តង់ដារថ្មីរបស់ YouTube នៅឆ្នាំ2021នេះដោយសារគោលបំណងរបស់យើងចង់ក្លាយទៅជាដៃគូរកលុយជាមួយនឹង YouTube អញ្ចឹងយើងក៏ត្រូវរៀបចំខ្លួនយើងគឺសំដៅទៅលើ channel របស់យើងហ្នឹងឲ្យបានត្រឹមត្រូវផងដែរវាប្រៀបដូចជាយើងមានផ្ទះហើយបើយើងរៀបចំបានស្អាតបានអញ្ចឹងទៅអញ្ចឹងគេក៏ចង់ចូលមកលេងក្នុងផ្ទះរបស់យើងដែរហើយ channel YouTube ដូចគ្នាបើសិនជាយើងរៀបចំមានរបៀបរៀបរយតាមស្តង់ដាររបស់ YouTube អ្នកគេចូលមកមើលក៏ងាយស្រួលមើលវីដេអូនៅក្នុង channel របស់យើងដែរអញ្ចឹងទាំងអស់គ្នាសូមធ្វើតាម admin មួយម្ដងរហូតដល់ចប់វីដេអូហើយបើសិនជាតាមមិនទាន់ត្រង់ចំណុចណាមួយសូមចុចសារវីដេអូមើលឡើងវិញហើយបើមានសំណួរសូមសរសេរនៅក្នុង comment មុននឹងចាប់ផ្ដើមសម្រាប់អ្នកដែលទើបតែចូលមកទស្សនាវីដេអូនៅក្នុង channel របស់ admin ជាលើកទី1សូមជួយចុច subscribe និងដាក់រូបកណ្ដឹងដើម្បីទទួលបានវីដេអូបាទមេរៀននៅពេលខាងមុខទៀត free អូខេឥឡូវយើងចាប់ផ្ដើមទាំងអស់គ្នាដើម្បីរៀបចំ channel របស់យើងទី1យើងត្រូវចុចលើពាក្យថា customize channel បាទនៅកន្លែងនេះចុចលើវាមកបន្ទាប់មកទៀតយើងមានរឿង3ដែលត្រូវរៀបចំទី1គឺ layout ទី2 branding ហើយនិងទី3គឺ basic info បាទឥឡូវយើងចាប់ផ្ដើមពី layout អ្វីដែលយើងត្រូវធ្វើមុនគេគឺយើងត្រូវដាក់ trailer video អញ្ចឹង trailer video គឺជាអ្វី trailer video នេះគឺជាវីដេអូរបៀបនេះមានន័យថាពេលដែលគេចុចចូលមក channel របស់យើងហើយបាទគឺគេឃើញវីដេអូមួយស្វាគមន៍គេបាទនិយាយស្វាគមន៍បើកស្វាគមន៍គេតែម្ដងបាទអញ្ចឹងអាវីដេអូហ្នឹងហើយគេហៅថា trailer video ជាទូទៅ trailer video វានៅកន្លែងហ្នឹងហើយវាមានទំហំធំជាងគេបាទនេះគឺជាវីដេអូផ្សេងទៀតអញ្ចឹងវីដេអូ trailer វានៅលើគេហើយធំជាងគេនៅកន្លែងហ្នឹងហើយ trailer video គឺមានពីរប្រភេទ trailer ទី1គឺជា trailer សម្រាប់ស្វាគមន៍អ្នកដែលទើបតែចូលមក channel របស់យើងថ្មីមានន័យថាអ្នកដែលមិនទាន់ចុច subscribe អញ្ចឹងយើងជ្រើសរើសវីដេអូណាដែលនិយាយបញ្យល់គេថា channel របស់យើងនិយាយពីអីហើយអត្ថប្រយោជន៍ដែលគេចូលមើលហ្នឹងគេបានអត្ថប្រយោជន៍អីខ្លះគេរៀនចេះអីខ្លះអញ្ចឹងយើងដាក់វីដេអូហ្នឹងទៅសម្រាប់ស្វាគមន៍ឲ្យគេហើយប្រាប់ឲ្យគេចុច subscribe អញ្ចឹងទៅណាបាទហើយ trailer ប្រភេទទី2គឺជាវីដេអូសម្រាប់ស្វាគមន៍អ្នកដែលធ្លាប់បានចុច subscribe នៅក្នុង channel របស់យើងរួចហើយមានន័យថាគេត្រឡប់ចូលមកមើល channel របស់យើងម្ដងទៀតអញ្ចឹងយើងមានអីវីដេអូថ្មីអីចឹងបាទដែលគិតថាជាប្រយោជន៍សម្រាប់អ្នកចាស់អញ្ចឹងយើងដាក់កន្លែងហ្នឹងមកណាអូខេឥឡូវរបៀបដាក់ trailer បាទទី1ចុចកន្លែងនេះ add នេះចុចកន្លែងហ្នឹងមកយើងជ្រើសរើសឧទាហរណ៍ថានេះគឺជា trailer របស់ខ្ញុំបាទជ្រើសមកវាចូលកន្លែងហ្នឹងហើយបាទហើយសម្រាប់ដាក់ trailer ទី2ធ្វើដូចគ្នាបាទយើងជ្រើសរើសឧទាហរណ៍ខ្ញុំយកនេះមួយអូខេបាទហើយមួយទៀតបើសិនតែចង់ដូរ trailer យើងចុចសញ្ញាចុច3ហ្នឹងមកហើយយើងចុចពាក្យ change video ពេលដែល change video ហើយយើងអាចជ្រើសរើសយកវីដេអូផ្សេងបានណាអូខេហើយបើសិនជាយើងចង់លុបវាវិញយើងចុចលើសញ្ញាចុច3ហើយចុចពាក្យ remove video អូខេបាទឥឡូវខ្ញុំដាក់វិញបាទបានហើយអញ្ចឹងនេះគឺជា trailer video នៅពីក្រោម trailer video គឺយើងមាន section បាទអញ្ចឹងយើងចុចលើពាក្យថា add section ហើយយើងចុចលើពាក្យថា upload បាទអញ្ចឹងវីដេអូដែលទើបតែ upload ថ្មីហ្នឹងវានឹងចូលហើយអញ្ចឹងវានឹងទាញវីដេអូណាដែលទើបតែ upload ក្រោយគេបំផុតវាដាក់នៅមុខបាទហើយបន្ទាប់ទៀតហើយយូរជាងគេវាដាក់មកអញ្ចឹងមកអញ្ចឹងវីដេអូខ្ញុំទើបតែមាន5ទេអញ្ចឹងវាទាញមក5ហ្នឹងទាញមកទាំងអស់ហើយណាអូខេហើយមួយទៀតយើង add section ថ្មីមួយទៀតយើង add popular video មានន័យថាវីដេអូដែលគេពេញនិយមមើលអញ្ចឹងនៅក្នុង popular video នៅពេលណាដែលវីដេអូណាដែលមាន view ខ្ពស់ជាងគេបាទមានអ្នកមើលច្រើនជាងគេគឺវាដាក់នៅមុខគេហើយអ្នកមើលរៀងច្រើនបន្ទាប់វាដាក់អញ្ចឹងទៅហើយអ្នកមើលតិចជាងគេហ្នឹងវាដាក់នៅក្រោយអញ្ចឹងទៅអញ្ចឹងបើសិនជាយើងមាន50 60វីដេអូ100វីដេអូអីចឹងទៅវាដាក់មកបិទនៅក្រោយហ្នឹងទៅណាបាទវាដាក់តែវីដេអូណាដែលមាន view ច្រើនជាងគេវាដាក់នៅមុខគេតែម្ដងអូខេហើយបន្តទៀតយើងចុច section ថ្មីមួយទៀតមកយើង add ជា playlist បាទយើងចុចលើពាក្យថា single playlist បាទអញ្ចឹងនៅក្នុងវីដេអូយើងមាន playlist ប្រហែលយើងអាចជ្រើសរើសខ្ញុំមាន3 playlist អញ្ចឹង playlist នេះគឺខ្ញុំដាក់លើគេទៅបាទ
how to start YouTube គេនេះចេញមកបាទអញ្ចឹងរាល់វីដេអូទាំងអស់នៅក្នុង playlist ហ្នឹងវានឹងបង្ហាញមកក្នុងហ្នឹងបាទអូខេហើយចុច section មួយទៀតបាទ add playlist មកទៀតអូខេឥឡូវខ្ញុំដាក់ how to grow YouTube ចឹងទៅនេះ how to grow YouTube បាទមានតែមួយវីដេអូទេអូខេហើយបន្តទៀតចុច add section ទៀតបាទចុច single playlist ទៀតបាទយើងដាក់ playlist ចុងក្រោយរបស់ខ្ញុំបាទមួយទៀតមកបាទនេះចេញមកហើយអញ្ចឹងយើងមានប្រមាណ playlist យើងអាចដាក់បាទប៉ុណ្ណឹងមកអូខេឥឡូវយើង add playlist រួចហើយឥឡូវយើងចុចទៅលើ section បាទ add section បាទជ្រើសរើសយក feature channel អូខេហើយយើងដាក់ចំណងជើងបន្តខ្ញុំដាក់ថា top channels បាទបន្តទៀតខ្ញុំដាក់ channel ណាដែលខ្ញុំពេញចិត្តបន្តខ្ញុំដាក់ថា make management ចឹងមកបាទសិតតែជា channel ដែលស្តៀងនិយាយពីការបង្រៀន YouTube ចឹងណាអូខេ with IQ បាទ tick វាមកដល់ពេលដែល tick មកវាធ្លាក់មកខាងស្ដាំដៃហើយ sync media Justin Brown បាទនិយាយទៅយើងស្រឡាញ់ channel ណាយើងដាក់ channel ហ្នឹងមក channel ដែលវារបៀប channel របស់យើងណាបាទអូខេបន្តមកទៀតយើងចុចដានអូខេនេះវាចេញមកកន្លែងនេះសួរថាយើងដាក់ channel ហ្នឹងដើម្បីអីយើងដាក់ដើម្បីគេយោងយើងយោងគេបាទព្រោះ channel របស់គេធំអញ្ចឹងយើង feature គេទៅបាទមានន័យថាយើងអត់ alone ទេហើយបើសិនជាយើងចង់កែចឹងអីយើងចុចកន្លែងចុច3នេះមកហើយចុច edit section នេះមកណាបាទអញ្ចឹងយើងអាចលុបអាចអីបាននេះចង់លុបណាមួយចេញយើងចុចតែសញ្ញាធុងសម្រាមនេះមកបានហើយណាអូខេឥឡូវខ្ញុំចុច cancel បន្ទាប់ពីយើងធ្វើចប់ហើយយើងទាញមកលើហើយយើងចុច publish ដើម្បីវា save បាទដល់ពេល save ហើយយើងចូលទៅមើលលទ្ធផលរបស់យើងវាចេញយ៉ាងម៉េចបាទបន្តយើងចុច refresh មកអូខេនេះអញ្ចឹងពេលដែលគេចូលមកមើល channel របស់យើងគឺចេញមកអញ្ចឹងណាចេញ trailer វីដេអូស្វាគមន៍គេកំពុងតែ play បាទហើយនៅខាងក្រោមវាមានជា section អញ្ចឹងបាទនេះឧទាហរណ៍ upload វីដេអូបាទវីដេអូថ្មីចេញមកខាងហ្នឹងមកហើយ popular video បាទនេះគឺវីដេអូដែលយើងដាក់ជា playlist ណាបាទយើងដាក់ចឹងមកហើយនេះគឺជា channel ដែលយើង feature មិនហ្នឹងអញ្ចឹងចប់ហើយតែទៅនឹង layout យើងចូលទៅមួយទៀតគឺ branding បាទ branding បាទទី1គឺគេផ្ដល់ option ឲ្យយើងផ្លាស់ប្ដូរ profile picture របស់យើងអញ្ចឹងយើងគ្រាន់តែចុច change មកយើងអាចដាក់រូបភាពថ្មីអីចឹងចូលទៅហើយចុច choose មកបានហើយនៅពីក្រោម profile គឺជា banner image អញ្ចឹងយើងចង់ upload ឬក៏ផ្លាស់ប្ដូរយើងគ្រាន់តែចុច change នេះមកយើងជ្រើសរើសយក cover ថ្មីអញ្ចឹងណាបាទរូបភាពថ្មីអញ្ចឹងមកបាទយើងអាច upload បានហើយយើងចុច choose ទៅហើយនៅពីក្រោម banner image ហ្នឹងគឺជាវីដេអូ watermark វីដេអូ watermark មានន័យថាពេលដែលគេ play វីដេអូយើងមកវានឹងចេញរូបមួយនេះដើម្បីឲ្យគេដាក់ម៉ៅទៅគេអាចចុច subscribe ឲ្យ channel របស់យើងបានអត់ឥឡូវខ្ញុំបើកវីដេអូមួយឲ្យមើលថាវាចេញមករបៀបម៉េចបាទនេះអូខេបាទនេះបាទពេលដែល play មកនេះឃើញអាក្រហមនេះយើងដាក់ម៉ៅមកបាទឃើញពាក្យថា subscribe នេះណាអញ្ចឹងគេអាចចុច subscribe បានតាមនឹងមួយទៀតអូខេអញ្ចឹងរបៀបដាក់វីដេអូ watermark យើងគ្រាន់តែចុចនេះកន្លែងនេះ change ឬក៏ upload នេះមកយើងជ្រើសរើសយកនេះគឺជាវីដេអូ watermark របស់ខ្ញុំបាទខ្ញុំបាន design ទុកហើយអញ្ចឹងគ្រាន់តែនេះមកយើងចុចថា choose ទៅវាចូលហើយណាអូខេបាទចុចដានទៅវាទៅហើយអូខេហើយតាក់ទងនឹងវីដេអូ watermark គឺមាន option 3ដែរបាទ option ទី1មានន័យថាតើតាវីដេអូនឹង play មកដល់ខាងចុងនេះបានវា load អានឹងចេញឲ្យគេចុច subscribe ហើយមួយទៀតគឺយើងអាចកំណត់វិនាទីបានឧទាហរណ៍ខ្ញុំកំណត់ថា play បាន10វិនាទីចាំឲ្យចេញអាវីដេអូ watermark ហ្នឹងណាបាទហើយមួយទៀតគឺខាងក្រោមមានន័យថាបាទ entire video មានន័យថាចាប់ផ្ដើម play ភ្លាមចេញអាហ្នឹងមកភ្លាមចេញរហូតដល់ចប់វីដេអូអូខេឥឡូវខ្ញុំយក option មួយនេះចោះណាអូខេហើយពេលដែលយើង select យកហ្នឹងហើយយើងចុច publish បាទយើងចុច publish មួយមកវា save ហើយឥឡូវយើងចប់ branding ហើយយើងចូលមកដល់ basic info នៅក្នុង basic info នេះគេផ្ដល់ option ឲ្យយើងបាទទី1គឺយើងអាចផ្លាស់ប្ដូរឈ្មោះ channel របស់យើងបានយើងគ្រាន់តែចុចអានេះមកបាទយើងអាចសរសេរបានណាយើងចង់ប្ដូរឈ្មោះ channel របស់យើងបាទទៅជាអីផ្សេងយើងអាចសរសេរក្នុងហ្នឹងមកអូខេកែឈ្មោះបាន
hay nơi bị khổng chua nắng cứ dương miền channel description chẳng channel description cứ dương từ xe bỏ dài đẹp kia tha ta channel bao dương vậy PA bà hay cái cho mới nó cái bàn bây giờ ít là bà hay ấy của kia thử cho subscribe ao channel bao dương chẳng á hay để dương từ xe được nông blog năng máu viên năng tranh được lại nè để cái cho mới channel bao dương hay cái cho about này máu và cái khơi này about ở sân này này nè ok là dương cho lại dương bình ហើយមួយទៀតពេលដែលយើងសរសេរតាក់ទងជាមួយនឹង channel description សូមបញ្ចូល keyword បាទនៅក្នុង paragraph ខាងលើផងបាទឧទាហរណ៍ថាយើងនិយាយពី cooking អញ្ចឹងយើងអាចនិយាយរឿង cooking បាទម្ដង2ឬក៏3ដងទៅនៅក្នុង paragraph ខាងលើមូលហេតុគឺពេលដែលមានគេ search នៅក្នុង YouTube តាក់ទងនឹងរឿង cooking អញ្ចឹង YouTube វាអាចចាប់ keyword ចេញពី channel របស់យើងហើយអាចជួយឲ្យយើង rank នៅក្នុងsearch result បានខ្លះដែរវាជួយមកកម្រិតដែរណាអូខេអញ្ចឹងអានឹងតាក់ទងជាមួយនឹង channel description ហើយនៅពីក្រោម channel description គឺ add language យើងចុចទៅលើពាក្យថា add language មកហើយយើងអាចជ្រើសរើសបាទ description របស់យើងសរសេរមិញហ្នឹងគឺជាភាសាអង់គ្លេសអញ្ចឹងយើងចុចភាសាអង់គ្លេសមកបាទនេះសរតែភាសាអង់គ្លេសហើយបន្តទៀតយើង translate មកជាអីបន្តទៅជាភាសាខ្មែរអញ្ចឹងទៅចឹងយើងសរសេរមកណាជាភាសាខ្មែរអូខេសេហើយយើងចុចដានណាឥឡូវខ្ញុំអត់ translate ទេយើងចូលទៅមុខទៀតហើយបន្តមកទៀតគឺ channel URL អញ្ចឹងពេលដែលយើងបង្កើត channel គឺ YouTube វាបានបង្កើត URL ឲ្យយើងចេះបាទ www.com អញ្ចឹងមកហើយ channel ហើយដាក់លេខកូដបាទអញ្ចឹងលេខកូដហ្នឹងយើងមើលអត់យល់ទេ channel របស់យើងណាបាទហើយវែងយើងមើលអត់យល់ទេអញ្ចឹងនៅពេលដែលយើងគ្រប់ចំនួន subscriber ណាមួយវានឹងឲ្យ option មួយទៀតឲ្យយើង set custom URL for your channel អញ្ចឹងយើងចុចកន្លែងហ្នឹងមកបាទនេះយើងអាចបដូរណាយើងអាចបដូរទៅជាអីក៏បានដែរបាទយើងអាចសរសេរខ្លួនឯងបានណាបាទអញ្ចឹងយើងមើលទៅវាខ្លីជាងបាទទី1វាខ្លីជាងហើយទី2យើងមើលយល់បាទ www.com មក /c/learn-with-admin បាទអញ្ចឹងវាជាអក្សរដែលយើងមើលយល់ហើយនឹងអានេះគឺជាអក្សរលេខកូដដែលយើងមើលអត់យល់ទេអញ្ចឹងកន្លែងហ្នឹងគឺគេគ្រាន់ឲ្យជំរឿថាយើងចង់បដូរមកអញ្ចឹងឬក៏យ៉ាងម៉េចព្រោះពេលដែលយើងថ្ងៃក្រោយយើងស្រួល copy URL copy អី channel របស់យើងឲ្យគេអញ្ចឹងគេស្រួលមើលណាអូខេហើយនៅពីក្រោមហ្នឹងគឺ link បាទអញ្ចឹង link កន្លែងនេះឧទាហរណ៍ខ្ញុំសរសេរមកចេះមកបាទវាចេញលទ្ធផលមិនបាទលទ្ធផលនេះគឺចេញមកចេះបាទគឺនៅលើ banner នេះណាអូខេអញ្ចឹងនៅកន្លែងហ្នឹងយើងអាចថែម link បានគ្រាន់តែចុចលើពាក្យ add link នេះមកបាទ add link នេះមកហើយយើងសរសេរហើយយើងដាក់ URL ចូលមកយើងអាចដាក់បានចំនួន5នៅលើ banner ហ្នឹងអាចដាក់បាន5 link អញ្ចឹងយើងអាចមានជា Instagram បាទយើងមានជា Facebook page យើងមានជា LinkedIn អញ្ចឹងមកអញ្ចឹងយើងអាចដាក់បាន5 link ពេលដែលយើងដាក់ហើយវានឹងចេញមកក្បែរគ្នានេះហើយណាហើយនៅពីក្រោម link ហ្នឹងគឺមាន contact info អញ្ចឹងគេមានប្រអប់មួយដើម្បីឲ្យយើងដាក់ email សម្រាប់ទំនាក់ទំនងអញ្ចឹងកន្លែងនេះយើងអាចសរសេរមកទៅថា learn-with-admin@gmail.com អញ្ចឹងមកណាអូខេអញ្ចឹងកន្លែងនេះសូមបញ្ជាក់ដែរបើយល់ល្អយើងកុំដាក់ email សម្រាប់យើងគ្រប់គ្រង YouTube កុំបង្ហាញឲ្យគេឃើញយើងដាក់ជា email សម្រាប់យើងទំនាក់ទំនងផ្ញើសារផ្ញើអីផ្សេងទៅបាទយើងគួរតែមាន email ផ្សេងមួយទៀតណាពេលដែលយើងបំពេញគ្រប់ព័ត៌មានអស់ហើយយើងចុច publish ដើម្បី save វាអូខេអញ្ចឹងបាទជាការស្រេចអូខេអញ្ចឹងនៅក្នុងមេរៀននេះគឺចប់ហើយយើងរៀនរបៀបរៀបចំ layout របស់ channel របស់យើងបាទហើយយើងរៀនរៀបចំរឿង branding ហើយនឹងយើងចេះសរសេរព័ត៌មានមួយចំនួនទាក់ទងនឹង basic information អញ្ចឹងសូមទាំងអស់គ្នាព្យាយាមធ្វើហើយបើសិនជាមានសំណួរសូមសរសេរនៅក្នុង comment ហើយជួយចុច like វីដេអូនេះផងសម្រាប់អ្នកដែលទើបតែចូលមកមើលវីដេអូនៅក្នុង channel របស់ admin មិនទាន់បានចុច subscribe សូមជួយចុចម្នាក់មួយផងដើម្បីទទួលបានវីដេអូមេរៀននៅពេលខាងមុខទៀតអរគុណច្រើនសម្រាប់ការទស្សនាហើយជួបគ្នានៅក្នុងវីដេអូក្រោយៗទៀត